ស្ដីប្រិយមិត្តដែលនិយមគ្រប់គ្រងឆ្នាំ ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគ្រប់គ្រងតាក់ទងទៅនឹងប្រធានបទរបស់ ESP Education របស់នាងខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនក៏ដូចប្រិយមិត្តតាក់ទងទៅនឹងប្រធានបទក្នុងការរៀបចំសារណាប្រធានបទការគ្រប់គ្រងគណនីសន្សំភាគទី9ភាសាអង់គ្លេសគេហៅថា Deposit Account Management មុននឹងឈានចូលទៅដល់ខ្លឹមសារក្នុងការបកស្រាយជារបបសំណូមពរសូមបងប្អូនក៏ដូចប្រិយមិត្តជួយ Subscribe ជាបណ្ដឹង Channel ESP Education ដើម្បីទទួលបាននូវវីដេអូល្អៗតាក់ទងទៅនឹងចំណេះដឹងគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ like វីដេអូនេះផងដែរអូខេអញ្ចឹងយើងចូលមកកាន់ភាគទី9ក្នុងប្រធានបទការគ្រប់គ្រងគណនីសន្សំ Deposit Account Management អញ្ចឹងនៅក្នុងចំណុចនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនក៏ដូចជាប្រិយមិត្តតាក់ទងទៅនឹងរបៀបក្នុងការគណនាការប្រាក់ដោយភាសាអង់គ្លេសហៅថា indirect calculation អូខេអញ្ចឹងមុននឹងចូលទៅដល់ការគណនាតាក់ទងទៅនឹងការប្រាក់របស់អតិថិជនសម្រាប់គណនីសន្សំនីមួយៗទៅតាមប្រភេទរបស់វាយើងត្រូវស្គាល់អំពីពន្ធណាអត្រាកម្រិតពន្ធ withholding tax ទៅលើប្រាក់គេហៅថាចំណូលការប្រាក់ណាអញ្ចឹងអតិថិជនដែលបើកគណនីសន្សំជាមួយស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារណាគឺត្រូវបានចាត់ទុកជាពីរប្រភេទគឺជាប្រភេទអតិថិជនគេហៅថានិវាសនជនដែលគេហៅថា resident ហើយនិងប្រភេទអតិថិជនអនិវាសនជនគឺ non resident ណា non resident ហើយ resident ខុសគ្នាហ្មង resident គឺជាជនជាតិឬក៏មនុស្សដែលរស់នៅលើទឹកដីកម្ពុជាសម្រាប់ប្រទេសយើងណាគឺលើសពី182ថ្ងៃណាបើសិនអ្នកនរគ្នាភ្លេចអាចគិតថា6ខែណាក្នុងរយៈពេល12ខែចុងក្រោយ12ខែចុងក្រោយនេះយើងសង្កេតគាត់ទៅថាគាត់រស់នៅលើទឹកដីកម្ពុជាយើងលើសពី182ថ្ងៃគឺចាត់ទុកថាជានិវាសនជនហើយការពិតវាមានលក្ខខណ្ឌ3ប៉ុន្តែលក្ខខណ្ឌនេះគឺជាលក្ខខណ្ឌដែលងាយសម្រាប់បងប្អូនដូចប្រិយមិត្តជាពិសេសគឺមន្ត្រីសន្សំក្នុងការសិក្សាឲ្យបងប្អូនដែលត្រៀមរៀបចំការពារគឺគាត់អាចនិយាយលក្ខខណ្ឌនេះទៅព្រោះលក្ខខណ្ឌ2ទៀតវាពិបាកស្មុគស្មាញក្នុងការស្វែងយល់ប៉ុន្តែលក្ខខណ្ឌ182ថ្ងៃនេះគឺស្រួលចំណាំគេណាហើយចំពោះ non resident វិញគឺជាប្រភេទអនិវាសនជនគឺជាជនទាំងឡាយណាដែលរស់នៅទឹកដីកម្ពុជាយើងក្រោម182ថ្ងៃណាក្នុងចន្លោះពេល12ខែណាមួយហ្នឹងទៅអញ្ចឹងគឺគាត់មានន័យថាគាត់ជាប្រភេទអ្នកខ្លះគាត់សន្មតថា non resident គឺជាជនបរទេសមិនប្រកបទាំងអស់ហើយព្រោះអ្នកខ្លះគាត់នេះគឺជាអនិកជនខ្មែរដែរណាប៉ុន្តែគាត់រស់មកលេងស្រុកខ្មែរមករយៈខ្លីហើយបើអ្នកនេះសន្សំក៏មិនអាចចាត់ទុកថាគាត់នោះជា resident ដែរណាទោះបីគាត់មានអត្តសញ្ញាណប័ណ្ណខ្មែរក៏ដោយអញ្ចឹងណាប៉ុន្តែបើក្នុងករណីណាមួយទៅគាត់ទៅរស់នៅស្រុកគេមករយៈដោយសារតែឱកាសកំសាន្តអញ្ចឹងហើយគាត់មកវិញហ្នឹងយើងអាចចាត់ទុកគាត់ជា resident ព្រោះគាត់មានអត្តសញ្ញាណប័ណ្ណខ្មែរអញ្ចឹងទៅណាអូខេអញ្ចឹងយើងបត់បែនទៅតាមកលៈទេសៈនិងស្ថានភាពជាក់ស្ដែងរបស់ប្រភេទអតិថិជនផងដែរណាយើងមិនអាចកំណត់ដាច់ស្រេចថាប្រភេទជនបរទេសឬក៏អនិកជនសុទ្ធតែជាជនបរទេសទេឬក៏ជាអនិវាសនជនយើងត្រូវស្វែងយល់បានស៊ីប្រយោជន៍ត្រង់ចំណុចនេះណាអញ្ចឹងគោលគំនិត182ថ្ងៃគឺជាចំណុចសំខាន់បំផុតក្នុងការបែងចែកប្រភេទនិវាសនជននិងអនិវាសនជនអូខេអញ្ចឹងបន្តមកទៀតយើងត្រូវស្គាល់ពី withholding tax សម្រាប់ប្រភេទណានិវាសនជនគណនីសន្សំដែលមិនមានការកំណត់មានដូចជាប្រភេទ saving account និង current account គឺប្រភេទគណនីសញ្ជ័យនិងគណនីចរន្តគឺយើងជាប់អត្រាពន្ធ 4% ណាដែលយើងហៅថាគណនីមិនមានប្រការកំណត់ច្បាស់លាស់ព្រោះក៏ដកលុយពេលណាក៏បានណាហើយចំពោះនិវាសនជនគឺ resident account នោះដែរគឺ 6% សម្រាប់ fixed deposit account គឺសម្រាប់ប្រភេទគណនីសន្សំមានការកំណត់ណាអញ្ចឹងគឺ 6% សម្រាប់និវាសនជនប៉ុន្តែចំពោះ non resident គឺអនិវាសនជនដែលរស់នៅលើទឹកដីកម្ពុជាយើងក្នុងរយៈពេល12ខែគឺក្រោម182ថ្ងៃគឺត្រូវជាប់អត្រាពន្ធ 14% នេះបើយោងទៅតាមច្បាប់ដែលខ្ញុំបានស្រង់ចេញណាពីការច្បាប់បច្ចុប្បន្នយើងតាក់ទងអត្រាពន្ធ withholding tax យើងណាអូខេហើយតាក់ទងការប្រែប្រួលអានឹងអាស្រ័យទៅលើស្ថានភាពគោលនយោបាយសារពើពន្ធយើងជាក់ស្ដែងអូខេអញ្ចឹងយើងវិលទៅកាន់ការគណនាតាក់ទងទៅនឹងកម្រិតការប្រាក់វិញម្ដងចឹងនៅក្នុងការគណនាការប្រាក់នៅក្នុងធនាគារគឺមានការប្រែប្រួលអាស្រ័យទៅតាមប្រភេទផលិតផលណាវាអាចប្រភេទផលិតផលដែរមានការពន្យាពេលបង់ឬក៏សន្ទុះគឺមានការពន្យាពេលសន្សំឬក៏មានការពន្យាពេលដកហើយតមកយើងអាចដាក់មួយរយៈពេលឲ្យដកថេរាល់ខែអាហ្នឹងអាស្រ័យទៅលើការដាក់ធ្វើ budget របស់យើងណាគម្រោងរបស់យើងដែលយើងយក
រូបមន្តទាំងពីរនេះយកទៅជាគោលដើម្បីបំបែកជាប្រភេទរូបមន្តផ្សេងៗគឺទី1គឺអត្រាការប្រាក់បង្គោលនិងទី2គឺអត្រាការប្រាក់សាមញ្ញណាអាស្រ័យទៅតាមប្រភេទផលិតផលបើសិនបើបងប្អូនក៏ដូចជាប្រិយមិត្តដឹងពីរបៀបក្នុងការធ្វើគេហៅថា budget គម្រោងថវិកាខ្លួនឯងអ្នកនរគ្នាគ្រាន់បើ saving account នៅប្រភេទធនាគារណាក៏បានដែរយើងគ្រាន់តែអនុវត្តតាមគោលគំនិតដោយប្រើរូបមន្តទាំងពីរនេះជាគោលទៅសម្រាប់គណនីធនាគារស្តង់ដារអន្តរជាតិក៏ដូចជាគណនីធម្មតាទូទៅអ្នកទាំងអស់គ្នាប្រើតែការប្រាក់បង្គោលនិងការប្រាក់សាមញ្ញសម្រាប់ដោះស្រាយបញ្ហាទៅវាមានភាពងាយស្រួលមែនទែនចំណុចសំខាន់ភាគច្រើនតាក់ទងទៅនឹងការប្រាក់បង្គោលតែសម្រាប់គណនីសន្សំគេប្រើប្រភេទណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថានៅក្នុងធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយោងទៅតាមគេបានអនុវត្តទៅតាមគោលការណ៍ធនាគារជាតិធនាគារកណ្ដាលណាបានដាក់ចេញគឺជាទូទៅយោងទៅតាមព័ត៌មានដែលខ្ញុំបានដឹងគឺបង្គោលការប្រាក់ហ្នឹងគឺមានរយៈពេល6ខែមានតែមួយឆ្នាំគឺបង្គោលការប្រាក់2ដងគឺមន្ត្រីមាសសំដៅគឺមួយឆមាសម្ដងណាអញ្ចឹងការបង្គោលគឺមួយឆមាសម្ដងអញ្ចឹងយើងត្រូវប្រើការប្រាក់បង្គោលសម្រាប់ឆមាសនីមួយៗនៅពេលដែលគាត់ដាក់លុយហើយសម្រាប់ចំនួនថ្ងៃឬក៏ខែដែលលើសពី6ខែឬក៏លើសក្នុងអំឡុងពេលមន្ត្រីមាសឬក៏ឆមាសហ្នឹងតែយើងបានកំណត់ចេញហ្នឹងអញ្ចឹងយើងត្រូវការប្រើការប្រាក់សាមញ្ញវិញអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងឧទាហរណ៍ប៉ុន្តែឥឡូវយើងមកណែនាំតាក់ទងទៅនឹងរូបមន្តការប្រាក់បង្គោលសិនជាងការប្រាក់បង្គោលយើងយកដើម្បីគណនារកការប្រាក់គឺយើងយកប្រាក់ដែលបានទទួលពីគណនីសន្សំទាំងអស់គឺមានន័យទាំងការប្រាក់និងប្រាក់សន្សំដកជាមួយនឹងប្រាក់ដើមដែលយើងដាក់សន្សំដំបូងប៉ុន្តែអានេះយើងអត់ទាន់យើងកុំគិតលើពន្ធណាយើងគិតទៅលើចំនួន Thesis ណាយើងគិតទៅលើចំនួន Thesis អាចការដកពន្ធ withholding tax ចាំយើងគណនាតាមក្រោយអញ្ចឹងយើងអាចបំបែកចំពោះការប្រាក់បង្គោលគឺដោយសារតែ FV គឺគេហៅថាប្រាក់ចុងគ្រាគឺនៅពេលដែលគាត់ដកជាមួយនឹងប្រាក់ដើមគឺវាស្មើនឹងប្រាក់ដើមដែលគាត់សន្សំដោយមិនមានការដកចេញតែមួយបូក n ស្វ័យគុណទេណាអញ្ចឹងនេះសន្មតថាគាត់ដាក់ហេតុនឹងដកណាអញ្ចឹងបើមានការដកចុះដកឡើងនឹងមានការប្រែប្រួលទៀតអញ្ចឹងវាអាស្រ័យទៅលើប្រភេទអតិថិជនដែរបើសិនរូបមន្តនេះត្រូវបានគណនាបានច្បាស់លាស់ប្រភេទគណនីមួយចំនួនដែលគាត់សម្រាប់ចិត្តដាក់ហើយគាត់អត់ដកណាខ្ញុំចង់បញ្ជាក់អញ្ចឹងវាមានលក្ខខណ្ឌច្រើនតែគាត់ថាវាជាគោលគំនិតសម្រាប់អ្នកទាំងអស់គ្នាក្នុងការយកទៅ sell ប្រាប់អតិថិជនពួកអីយើងនិយាយរឿងដែលងាយសាមញ្ញឲ្យគាត់យល់ទៅដើម្បីឲ្យគាត់មានទំនុកចិត្តលើយើងមកយើងនិយាយងាយពេកដូចគេដាក់ដករាល់ថ្ងៃអញ្ចឹងយើងរកលុយជាក់ស្ដែងដែលជា present គេហៅថា present value គឺជាប្រាក់ដើមគ្រាសន្សំហ្នឹងអត់ច្បាស់លាស់ទេអញ្ចឹងយើងគួរតែណែនាំការដាក់ប្រាក់ដែលនឹងដកអញ្ចឹងទៅឲ្យគាត់ទៅពួកឯងខ្ញុំពេលដែលខ្ញុំ sell ជូនអតិថិជនក៏ខ្ញុំ sell បែបនេះដែរហើយអតិថិជនគឺគាត់ទុកចិត្តមានទំនុកចិត្តលើខ្ញុំខ្ពស់ដោយសារតែខ្ញុំបញ្យល់តាក់ទងទៅនឹងការគណនាការប្រាក់ក៏ដូចជាការកាត់ពន្ធឲ្យច្បាស់លាស់សម្រាប់គាត់អញ្ចឹងទៅគាត់មានទំនុកចិត្តអ្នកខ្លះវិញពេញចិត្តគាត់បើកគណនីសន្សំពេលដែលគាត់ sell ខ្ញុំស្រាច់តែម្ដងពីច្រើនគឺខ្ញុំ sell បានច្រើនជាងគេដោយសារតែខ្ញុំយល់ពីរបៀបក្នុងការ sell ហ្នឹងអញ្ចឹងបងប្អូនដែលចុះដែលមានបំណងប្រាថ្នាក៏ដូចជាកំពុងតែធ្វើជាមន្ត្រីសន្សំឬក៏មន្ត្រីបម្រើសេវាអតិថិជនហ្នឹងគឺត្រូវទៅស្វែងយល់ពីចំណុចហ្នឹងណាខ្ញុំឃើញប្រភេទ banker មួយចំនួនគឺគាត់គណនាការប្រាក់នៅមានកំហុសឆ្គងតែខ្ញុំខ្ជិល feedback ពីគាត់ខ្ញុំឲ្យសាកសួរគាត់មានកម្រិតខ្សោយតាក់ទងទៅនឹង banker បច្ចុប្បន្នមួយចំនួនណាដែលមានបទពិសោធន៍ពីគាត់គណនាខ្ញុំខុសដល់ពេលថ្ងៃដែលទៅដល់ការប្រាក់ទៅបានខ្ញុំគណនាទៅគឺអ្វីដូចជាការគិតរបស់ខ្ញុំអញ្ចឹងអ្វីដែលគាត់ប្រាប់ក៏ដូចគ្នាទេណាអូខេអញ្ចឹងនេះជាចំណុចខ្សោយដែរមិនគាត់មិនចេះតែគាត់យល់ច្រឡំគាត់ភ័ន្តច្រឡំណាអូខេតោះដល់ពេលគាត់មានបទពិសោធន៍យូរតិចទៅគាត់ដឹងហើយណាអូខេហើយចំពោះការប្រាក់សាមញ្ញគឺការប្រាក់គឺស្មើប្រាក់ដើមសន្សំដើមគ្រាគុណជាមួយអត្រាការប្រាក់គុណរយៈពេលសន្សំណាអញ្ចឹងនេះគឺជាការប្រាក់សាមញ្ញអូខេទាំងអស់គ្នាឥឡូវយើងចូលមកកាន់លំហាត់អនុវត្តទាំងអស់គ្នាតែម្ដងតាក់ទងទៅនឹងការគណនាការប្រាក់ណានៅក្នុងស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារអញ្ចឹងយើងមកមើលប្រធានលំហាត់ទាំងអស់ដែលខ្ញុំបានកំណត់អញ្ចឹងលោកកបានបើកគណនីសញ្ជ័យនិវាសនជនណាអញ្ចឹងគណនីសញ្ជ័យនិវាសនជនគឺ resident ណាអញ្ចឹងយើងដឹងហើយតែ resident withholding tax របស់វាដោយសារវាជាប្រភេទគណនីមិនមានការកំណត់អញ្ចឹងទទួល withholding tax គឺ 4% អញ្ចឹងយើងបានណាខ្លះហ្នឹងហើយគាត់បានសន្សំគណនីសញ្ជ័យហ្នឹងគឺ$10000ណាអញ្ចឹង$10000គឺប្រាក់ដើមសន្សំគឺ$10000ដើមគ្រាណាដោយអត្រាការប្រាក់ 12% ក្នុងរយៈពេល7ខែណាអញ្ចឹងអត្រាការប្រាក់ដែលគេកំណត់នេះ
គឺអត្រាការប្រាក់ប្រចាំឆ្នាំជាទូទៅបុគ្គលិកគណនេយ្យគេហៅថាបុគ្គលិកផ្នែកមន្ត្រីសន្សំគឺគាត់មានការភ័ន្តច្រឡំគាត់យល់ច្រឡំថាអត្រាការប្រាក់ដែលគេកំណត់នោះជាទូទៅគឺខែការពិតការប្រាក់ភាគច្រើនដែលគេប្រាក់នៅក្នុងទីផ្សារចំពោះប្រភេទធនាគារក៏ដូចជាស្ថាប័នហិរញ្ញវត្ថុអន្តរជាតិគេប្រាប់ជាឆ្នាំប៉ុន្តែសម្រាប់ស្ថាប័នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនតូចគាត់ប្រើឆ្នាំសម្រាប់គណនេយ្យសន្សំហើយខែសម្រាប់ប្រភេទឥណទានណាចឹងអ្នកនរគ្នាត្រូវយកចិត្តទុកដាក់ដើម្បីកុំឲ្យភ័ន្តច្រឡំព្រោះពេលដែលខ្ញុំសាកតេស្តលបងជាមួយនឹង banker មួយចំនួនគឺគាត់មានការភ័ន្តច្រឡំដែលការប្រាក់គណនេយ្យសន្សំហ្នឹងគឺជាខែចឹងទៅពេលដែលគាត់គណនាខ្ញុំគឺពេលដែលប្រាប់ផ្សេងដល់ពេលមកបើពេលបិទគណនេយ្យគឺផ្សឹកចឹងហ្នឹងជាបញ្ហាសម្រាប់មន្ត្រីសន្សំដែលគាត់ពុំសូវមានបទពិសោធន៍ណាចឹងបងប្អូនគួរតែយកចិត្តទុកដាក់នៅពេលដែលបងប្អូនខ្លាយទៅជាមន្ត្រីសន្សំបងប្អូននឹងបានគណនាការប្រាក់មួយដែលច្បាស់លាស់ហើយអាចធ្វើឲ្យអតិថិជនមានទំនុកចិត្តសម្រាប់ខ្ញុំអត់ feedback គាត់ខ្ញុំដឹងថាគាត់មានបញ្ហាមានការភ័ន្តច្រឡំចឹងណាអូខេបាយបាយ